ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបធ្វើត្របែកត្រាំវិធីធ្វើត្របែកត្រាំជាមួយនឹងស្វាយត្រាំគឺអត់ខុសគ្នាប៉ុន្មានទេគឺស្រដៀងគ្នាតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើត្របែកត្រាំ ឥឡូវយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងនឹងយកផ្លែត្របែកស្រស់នឹងចំនួន 1 គីឡូមកសម្អាតដោយចិតក្បាលនឹងកន្ទុយវាចេញសម្អាតត្របែកបានរួចរាល់គឺយើងនឹងយកវាទៅលាងទឹកចេញឲ្យស្អាតរួចហើយដាក់វាសម្រក់ទឹកចេញឲ្យអស់ជំហានបន្ទាប់នេះគឺយើងនឹងនាំគ្នាមកធ្វើទឹកជ្រក់ដោយដាក់ដាំទឹកចំនួន 1 លីត្រ កន្លះឲ្យវាពុះនៅពេលដែលទឹកបានពុះគឺយើងនឹងបង់អំបិលចំនួន 4 ស្លាបព្រាបាយឬក៏ស្មើនឹង 70 ក្រាមស្ករសធម្មតាឬក៏ស្ករអំពៅចំនួន 2 ខាំរួចហើយបងប្អូនត្រូវកូរស្ករអំបិលឲ្យរលាយសព្វនៅក្នុងទឹកនោះបន្ទាប់មកគឺយើងនឹងដាក់ដាំវារហូតដល់ពុះចាឥឡូវនេះទឹកជ្រក់របស់យើងគឺបានពុះហើយបងប្អូនកុំអាលតន់ពន្លត់ភ្លើងភ្លាមបងប្អូនអាចដាក់វារំងាស់ប្រហែលជា 1 ទៅ 2 នាទីបន្ថែមទៀតក្រោយមកគឺយើងត្រូវយកត្របែករបស់យើងដាក់ចូលទៅក្នុងក្រឡកែវឲ្យហើយ បន្ទាប់ពីរៀបផ្លែត្របែករួចគឺបងប្អូនអាចយកទឹកជ្រក់នឹងចាក់ចូលទៅក្នុងក្រឡកែវទាំងដែលវានៅក្តៅនឹងតែម្ដងចាក់ទឹកជ្រក់ហើយបងប្អូនកុំអាលតន់គ្របគម្របគឺបងប្អូនត្រូវទុកវាឲ្យវាចុះត្រជាក់សិនចាំគ្របចានៅពេលនេះទឹកជ្រក់គឺបានចុះត្រជាក់ហើយអញ្ចឹងគឺយើងអាចគ្របគម្របនិងយកវាទៅដាក់នៅក្នុងទូទឹកកករយៈពេល 24 ម៉ោងឬក៏ 1 ថ្ងៃតែពេលខ្លះគឺយើងត្រូវផ្អាប់វាទុករហូតដល់ទៅ 2 ថ្ងៃនៅក្នុងទូទឹកកកគឺអាស្រ័យទៅលើទំហំរបស់ផ្លែត្របែកផងដែរ សម្រាប់ខ្ញុំគឺខ្ញុំបានផ្អាប់ទុករហូតដល់ទៅ 2 ថ្ងៃដោយសារតែផ្លែត្របែករបស់ខ្ញុំរៀងធំដែរចាដោយសារតែដាក់ទឹកចូលទៅផ្លែត្របែកអណ្ដែតដូច្នេះហើយគឺខ្ញុំបានយកកូនចានមួយមកសង្កត់ដើម្បីឲ្យវាចូលជាតិបានស្មើឥឡូវនេះផ្លែត្របែករបស់ខ្ញុំគឺបានចូលជាតិបានល្អហើយបន្ទាប់ពីបានដាក់ត្រាំទុករយៈពេល 2 ថ្ងៃនៅក្នុងទូទឹកករួចជាតិរបស់ផ្លែត្របែកនេះគឺល្មមឆ្ងាញ់តែម្ដងតែប្រសិនបើបងប្អូនចង់បន
โอมวยนี้ให้ประสันบบองปอนเมียนโยบอลหรือก็สมนูเอาไว้คือไอซอเซจีคอมเมนต์ในคังกรัมวิดีโอจีจงกร้อยก็สมัยบองปอนต่างออกนี้ช่วยไลค์หนึ่งแชร์วิดีโอนี้ไอบานจารันพงหนึ่งคอมพลีทสับสครับในคลองยูทูบชานอลบอกย่อมได้มีชุมทาโซมาฟันนังสมัยบองปอนช่วยไลค์หนึ่งฟอลโล่เฟซบุ๊กเพจบอกย่อมพองได้ให้จำจุบคณีในคลองบกมโหหรือก็บังแอมันตอบเตียนออกคนจารันจุ่มเรียบเลีย